កឹបមកក្លាងផោគុតាបនពលុជាតាពូស្រាស្រុកបេដាខេត្តមណ្ឌលគិរីខ្ញុំដើមកាហ្វេតាំងពីឆ្នាំ2015មកតាំងពីមុននោះយើងលំបាកច្រើនណាស់ពេលឡើងថ្លៃដូចជាប្រេងអីបាទយើងហានិភ័យមែនតើយើងនិយាយចំទៅយើងដេកមិនលក់ហ្មងដូចជាឆ្នាំហ្នឹងជាផ្ទាល់មួយខែយើងឆ្លុយពីរដងពីរដងទៅមកម្ដងទៅពីពីកានកន្លះបាទយើងគិតថាក្នុងមួយកាន180,000បាទបើសិននៅតែបន្តប្រេងនៅថ្លៃទៀតអញ្ចឹងយើងមិនដឹងគិតយ៉ាងម៉េចនយោបាយយ៉ាងម៉េចទេអញ្ចឹងណាកិច្ចសហការរបស់កូហ្វីនិងអូស្ត្រាលីហៅយើងមករៀនហើយគាត់ណែនាំដូចជា seller អញ្ចឹងដើម្បីស្រោចកាហ្វេខ្ញុំឥឡូវនេះខ្ញុំបានដាក់ឆ្លើយហើយគេដាក់ឲ្យខ្ញុំហើយហើយខ្ញុំអាចគិតថាខ្ញុំអាចធូរបាទខ្ញុំអាចធូរអឺយើងការចំណាយទៅលើម្សុតបាទទាំងស្រោចម្រេចទាំងស្រោចកាហ្វេខ្ញុំពេញចិត្តហើយដឹងថាអឺគ្រប់គ្រាន់របស់ខ្ញុំហើយ។